អរគុណដល់គម្រោងដីឡូលំនៅឋានវត្តសវរភូមិដែលស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញហើយស្ថិតនៅខាងមុខផ្សារបៃចាន់ចូលតាមផ្លូវក្បាត់ក្រុងល្បឿនលឿនលេខ42ដែលជាតំបន់អភិវឌ្ឍន៍រោងចក្រសហគ្រាសទីប្រជុំជន មានប្រព័ន្ធទឹកភ្លើងលូរិចស្រាច់អតិថិជនអាចទទួលបានប្លង់រឹងមួយរយភាគរយដែលមានទំនុកចិត្តខ្ពស់និងមានលោកយុទ្ធរាចានីជាតារាសម្តែងជើងចាស់ជាម្ចាស់គម្រោងសហការីរបស់គម្រោងវត្តសវនភូមិរងចាំទូរៈតៈស្វាគមន៍អតិថិជនគ្រប់មកពេលធ្វើការ